សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Heath Inform ទាំងអស់ជាទីមេត្រីសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃផ្លែប៉េងប៉ោះ Cherry មកចែកជូនបងប្អូនសម្រាប់នឹងបានដឹងថាតើផ្លែប៉េងប៉ោះ Cherry វាមាននៅអត្ថប្រយោជន៍ច្រើនបែបណាទៅដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់បើយើងនិយាយអំពីផ្លែប៉េងប៉ោះ Cherry វាគឺជាបន្លែម្យ៉ាងដែលវាមានសារៈសំខាន់ដែលរាងកាយរបស់យើងត្រូវការនេះក៏ព្រោះតែបន្លែមួយមុខនេះវាសម្បូរទៅដោយវីតាមីនជាច្រើនប្រភេទដែលជួយទៅដល់សុខភាពនិងសម្រស់ឲ្យកាន់តែស្អាតផងដែរខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ដ៏អស្ចារ្យមួយចំនួនដែលបានមកពីផ្លែប៉េងប៉ោះ Cherry ដែលមានដូចជា1ការដែលយកប៉េងប៉ោះ Cherry លាយជាមួយបន្លែផ្សេងផ្សេងគឺវាល្អសម្រាប់សុខភាពស្បែកជួយជំរះភាពកខ្វក់ចេញពីស្បែកនិងធ្វើឲ្យស្បែកមានសំណើមមិនងាយស្ងួតបែកស្រកាហើយសភ្លឺរលោងជាពិសេសវាមានសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មអាចជួយកាត់បន្ថយស្នាមជើងជ្រួញនិងពន្យាភាពចាស់ជាងវ័យ2ផ្លែប៉េងប៉ោះ Cherry សម្បូរទៅដោយវីតាមីន A ដែលអាចជួយរក្សាភ្នែកនិងស្បែកឲ្យមានសុខភាពល្អព្រមទាំងជួយព្យាបាលការកើតមុនបានគ្រប់ប្រភេទ3ផ្លែប៉េងប៉ោះ Cherry បើយើងចិតជាចំណិតស្ដើងស្ដើងបាត់នៅលើមុខមុនពេលយើងចូលគេងឬនៅពេលដែលយើងទំនេរអាចជួយផ្ដល់សំណើមទៅដល់ផ្ទៃមុខនិងជួយបំបាត់ភាពចាស់ជ្រៀតជ្រួញ4ផ្លែប៉េងប៉ោះ Cherry វាមានជាតិជូរនិងវីតាមីនជាច្រើនដែលអាចជួយទៅដល់សុខភាពរាងកាយទូទៅបំបាត់ចំណង់ឃ្លានអាហារផ្ដេសផ្ដាសនិងជួយកាត់ជាតិខ្លាញ់សម្រកទម្ងន់ធ្វើឲ្យរាងកាយស្លីមស្អាតផងដែរហេតុដូចនេះហើយការដែលទទួលទាននៅផ្លែប៉េងប៉ោះ Cherry នេះគ្រប់រូបភាពទាំងនៅស្រស់ទាំងឆៅលាយជាមួយនឹងសាឡាត់កិនជាទឹកបន្លែស្រស់ឬយកមកថែរក្សាផ្ទៃមុខបិទនៅលើស្បែកមុខគឺសុទ្ធតែមានផលល្អចំពោះសុខភាពនិងសម្រស់បានទាំងអស់បាទជាចុងក្រោយនេះសម្រាប់ Channel Heath Inform នឹងស្វែងរកនៅចំណេះដឹងថ្មីៗល្អៗដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយៗទៀតដូច្នេះប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តនៅ Channel Heath Inform សូមជួយ Subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗល្អៗជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា